Yeah.
ត់ទ្រពញៀងពួកអើយអាណិតជីវិតក្មេងវត្តមកពីអើយជន់បត់កំសត់ទ្រពញៀងញើខ្លួននឹងសងចង់បបអន់ពីស្វែងរកណាវិញជីអញជាទីអបាទីស្វែងរកណាវិញជីអញជាទីអបាទីរត់ដោយបាយបាទណាអបាទសាសនាប្រណិបត្តិពុនរីយារស់ដោយបាយបាត់អបាទសាសនាប្រណិបត្តិអើយធរអាប្រាថ្នាពុនរីយារលុបរៀនធေါងកំដរតាយីយកស្ងាត់តាយស្វាទីមេរៀនអសាឡាយកស្ងាត់តាស្វាទីមេរៀនអសាឡាអតិអារាមស្នាផ្លូវប្រពុតខ្ញុំបញ្ញាជីវិតស្រវាវិជាអារាមស្នាមផ្លូវប្រពុតខ្ញុំបញ្ញាជីវិតស្រវាវិជាបំរើព្រះសង្ឃមុនចូលនិត្រីមានកម្មាយវេរីក្នុងផ្លូវអលោកីកម្មាវេរីក្នុងផ្លូវអលោកីមាន
តម្លៃព្រះសង្ឃចាស់ទុំអបរំនិស័យមិនវត្តាមានថ្ងៃអនាគតអត់គង់អត់កាលមិនវត្តាមានថ្ងៃអនាគតអត់គង់អញ្ចាពុទ្ធោដៃ
ំបីសពបុតទៅបាញ់ចុងអានគុតមុតណែត្រូវបនខែក្បត់ណៃមិនអង្គនញាតឡើយអោមកពុខំខំបាត់សងកត់ចិត្តណាស់តនណាកូនប្រុសងាយសៃហាម្ដាយណាស់ណាឡាយកុំអើទុកទៀតណាអោគុំសង្គមណាមានជ័យអោគុំសង្គមមានជ័យទឹកដីអើយខ្ញុំឃ្លាតណាប្រោះងាយព្រំជាតិអើយក្រុងសានចង្អៀតមៀតកូនអកងស្បាត់ណែអោគុំត្រពាំងរាំងអើយអោគុំត្រពាំងរាំងអើយអើមេមងកំសត់គាត់រឿងអោអាដឹកតើពុកម៉ែអើយប្រែខ្លាយពីកាស្ដាយអើយកូនប្រុងឆោមឆាយទៅអភិវឌ្ឍទឹកណាអើយកូនម៉ែពុកម៉ែក៏សាអោនអភិនិល័យវិស្អាតស្អាងទុកជាប្រតបណែអស់ណាសាងចំមកយីទុលបមុខធ្នោមលុបស្លែងហើយខំសត់ទុកអលាយកំណត់ណែបត់ចាប់អំណាចណែកើតមកបានសឹកសាអូនមកឆ្នាំចិត្តណា6អើយអូនមកឆ្នាំចិត្តណា6អើយថ្ងៃ10មកវិជ្ជាកាអូនចាក់ទៅមេត្តាអើយ
ណាយូនយកណាយសោយសក់អើយយូនយកសោយសក់តតែពុកគ្រប់ជាតិRuang-ruang jalan-nang Oh,
បូជារូបកាយយុវវ័យរំដំទឹកដីពីភ្លើងសង្គ្រាមរលរៀលច្រាំងខកាត់
ពីច្រាំងអខាងលិចក្រោកលៀងស្រេចស្រេចទឹកហោអព្រីយៀបច្រាំងអវិជ្ជាខ្លួនខ្ញុំលំបាកអយ៉ាងខ្លាំងបោះសាដោយប្រាំងព្រោះគ្មានអស្មីអៀនឆ្លងអនិច្ចាខ្លួនខ្ញុំលំបាកអយ៉ាងខ្លាំងបោះសាដោយប្រាំងព្រោះគ្មានអស្មីអៀនឆ្លងព្រោះគ្មានស្ពានឆ្លងប្រាំងលីងកងឆ្លងកំពុងចំឡងអដាមស្ដៅវាសាទឹកជ្រើជីទូអត់អត់កូនសឹងសាលាយាយតាអបអូនបងចង់បានស្មានឆ្លងត្រង់ធូមអដាមស្ដៅកូនសឹងសាលាយាយតាអបអូនបងចង់បានស្មានឆ្លងត្រង់ភូមិអដាមស្ដៅត្រង់ភូមិតាមស្ដៅ29មីនីគ្រាឆ្នាំ75ខ្ញុំនៅចងចាំដក់ក្នុងអប្រអើពុកម៉ែមីមីងតែងរាប់អរកហៅទុកដូចកូនចៅសាច់សាអលហិតពុកម៉ែមីមីងតែងរាប់រកហៅទុកដូចកូនចៅសាច់សាអលហិតសាច់សាលោហិតសាងស្ពានតាមស្ដៅទុកនៅឲ្យជាគេជូនដល់ពុកម៉ែធ្លាប់តែអណិតអបអូនសម្រោងសម្រែកឲ្យដួងចិត្តណែនស្ពានឆ្លងប្រណិតជប់ផិតអភ័យហើយអបអូនសម្រោងសម្រែកអដួងចិត្តណែនស្ពានឆ្លងប្រណិតជប់ផិតអភ័យហើយជប់ផិតភ័យហើយអត់ត្រៃបា
ើមានកាយមរិចខ្ញុំពុំអបលិចឡើយស្ពានតាមស្រៅអើយជាអំណោយទានបើមានកាយមរិចខ្ញុំពុំអបលិចឡើយស្ពានតាមស្រៅអើយជាអំណោយទានជាអំណោយទានច្រាំងខាងកាត់អាចច្រាំងអខាងលិចភ្លើងភ្លឺព្រិចព្រិចរំលិចអក្បាលស្ពានសំណាក់កៃខ្មែរគេហែធ្លាប់មាននាងពីសែនហ៊ានហែស្ពានអដើមស្ដៅសំណាក់កៃខ្មែរពីហើយរស់រៀនអ្នកពីសែនហ៊ានហើយស្ពានអត់ដើមស្ដៅហើយស្ពានដើមស្ដៅអនិច្ចាលលំទួយយំអោសំវេញអេអើយសង្វែកចាយអនិច្ចណាយខ្លួនពេកញាយដេកត្រអោទំនអើអើអើណែអើណាមួយអើយរងគ្រោះព្រមទឹកងាយជំនន់ណាមួយអើយរឹកញឹងមិនសងអកតណាលើងពីអរណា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 ថ្លៃយាយណាមួយអើយរឹកញឹងមិនសងអកតក្រៃអោពលឹកអើអើយពលឹកកោពេលលឺអាយសន្ធឹកងាយរត់យន់អដឹកឈើអោអើអើងើអើយដឹកឈើអោយាយខ្សាច់ថ្មបោជួនហើយពីលើស្មានយោហើយរងកើមកស្ទើអប្រេះគ្រូណាយពីអរណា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 ថ្លៃយាយស្មានយោហើយរងកើមកស្ទើអប្រេះមកយ៉ាងរពញ្ញនក្រុមហ៊ុនអថកែអេអើយថកែងអើ
សូវាយថ្នល់ខ្មាអ្នកស្រែអោសន្ទូងអើអើងើអើយសន្ទូងណាអើយរឿងអ្នកងើយកិច្ចពុនខ្ញុំធ្ងន់ណាយប្រាំងគ្រូពេញស្រូវអើយសន្ទូងហងត្រូងអត់ថ្នល់ចិត្តអោថើកែអើអើអើថើកែងើខ្លែងផ្ដាំម៉ាយកូនខ្មែរហែផ្លូវអោនេះគុំអើអើអើងើអើយនេះគុំអើអសោអើយដំណាងហើយភូមិធំព្រោះទាំងហើយមនីគុំជាសអស័យជាម៉ាអីអរណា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 ថ្លៃយ៉ាយព្រោះទាំងហើយមនីគុំជាសអស័យLike, cool, and cool.
ិចឡានដឹកងាយកិច្ចពុនខ្លាចខ្លួនខ្ទមខ្ទេចញាយឡានដឹកងាយកិច្ចពុនលើពីឲ្យតំនឹងទួនផ្ទុកអបុកឆ្លងណាមិនដាំមកយីមានដែកទឹកភ្នែកញាយមានថ្មអីតែអីណាលោកាយអើយស្មានឈើឲ្យញងបអ្នកបើកអបផងណាម្ចាស់ងាយញៀនឆ្លងលើលំរួមស្ពានណាយណាម្ចាស់ងាយញៀនឆ្លងសូមជួយឲ្យថែផងណាបងអូនអើយអាសូឲ្យកសិករត្រៃចរឲ្យយាត្រាឲ្យទៀនាយគុំហើយអ្នកខ្លាំងណាយមិនដាច់ឡើយមានហើយអស់មិនថែងអើយទឹកឡើងហើយក្រពួចគួចដូចញ៉ាយអង្រុនណាអេថាអេណាមួយអាចរត់យន្តក្រុមហ៊ុនអត់ហៅកែអូហាអេអាអើយអើយបើកលើស្ពានដែកដោយហែកញាយផងដែរបើកលើស្ពានដែកញាយដោយហែកញាយផងដែរវាស្នាយស្ពានខ្មែរប្រែជាណោះយ៉ាងណាបន្តមកយីស្ពានដែកស្រែកផ្ដាំមកឲ្យដល់ញាតហើយអេអើយលោកាយអើយ
ថ្វាយដល់ជាតិញាតិណៃឲ្យមេតាអ្នកអ្នកសាងលំបាកងាយ៉ាងណាអ្នកអ្នកសាងលំបាកងាយ៉ាងណាសូមជួយឲ្យរក្សាកាពីអស្មីyou、yeah.
ាច់ក្បូនណាតោងកូនឯងសំផានណាកូនប្រុសញៀនថ្នាំឯងកំពុំមេស្រាក់ត្រានណាកូនស្រីលោក
ិចស្គងងាយស្រើស្រាយលិចស្គងស្រើស្រាយស្ទើរអើអរលឆ្នាំស្រោចស្រពណាយេអើយលើទូលសំឡាងពីមកខាងឲ្យឆ្វេងស្រីយេដឹករលាំងជ្រៃរីករោបាយកំថប់ស្រែស្រុកច្បាមណាយបំពន់ណាយឲ្យសពម៉ៅសំរោងណាយតងជាប់ណាយសំរោងតងជាប់ណាយស្រុកស្រែឱកាសសេកងណាយស្រាអោកាសិកងណាអងអសេរីយ៉ាព្រៃពេញភូមិថ្មីនំតាយាយអប្រែពោអសំពើមាសរាសែនណាយអសាតំណាប្រណាំងងាយអបអប្រណាំងអបអអូនទូកអបកាចាអូនទូកងាយអបកាចាអ
ាស្មានអមានផ្លូវរៀងរែងខំតើនៅគ្រប់ណាយអខាតធំណាអខំគុំស្ពឹងលឺហើយមនោរម្យណាគុំតើអាយស្វាគុំណាគុំបោះស្វាគុំណាសំផាច់ញើហេគំត្រសំផាច់ញើthank you.
កเรื่องឲ្យជួយចាប់តាបុកខំខំវត្តស្ទើរលីអរងាយអេម៉ែយំម៉ាយអស្ចារ្យWhat you are
បី
ងប់ក្រានរាប់ក៏ហិចញាតាណាคำสั้นคำหมดนึกใน
ត់យោ